សួស្តីណែហើយឲ្យខ្ញុំទៅយកសាច់អាំងឲ្យណាគេយកសាច់អាំងឲ្យចាយម្នាក់គាត់ខលមកវិញនឹងណាហើយផ្ទះនេះឆ្ងាយដែរអស់នេះ No គាត់និយាយថាផ្ទះគាត់នៅតាមផ្លូវនេះអូអញ្ចឹងឯងឯងរត់ម៉ូតូឌុបយកសាច់អាំងគេអញ្ចឹងយកថ្លៃប្រមាណដែរ2ដុល្លារបានអើយ1ដុល្លារទៅធ្លាប់តែជួម៉ូតូឌុបគេណាខ្ញុំនិយាយដល់ចិត្តស្មោះចេញពីបេះដូងរបស់ខ្ញុំជួគេម្ដងតែ1ដុល្លារទេយល់ទៅវ៉ាវសាច់អាំងថ្ងៃនេះឆ្អិនល្អណាស់អឯងប្រាប់គេទៅណាថាសច្ចកៈឥឡូវនេះមច្ចកៈ2500ឯងរៀនកោគេខ្លះទៅកុំថ្ងៃធ្នូពេកយូរនៅអាយដឹងណោខាងខ្ញុំមិនចេះកោគេទេអើយមិនទៅធ្វើកោគេអញ្ចឹងយើងរៀនកោទៅដល់បែអនាគតរបស់យើងភ្លឺស្វាងណាពេលដែលយើងកោគេណែនិយាយបានលុយមកយើងទិញម៉ូតូអានល្អៗជិះដើរលេងអើយអត់ចេះគិតមែនខ្ញុំមិនចេះកោគេទេសម្រាប់ខ្ញុំនេះណាហើយរៀនកោគេតែម្ដងនេះទេណាគឺឆាយក្រោយគឺលេងឲ្យកោគេទៀតដែរយើងគិតទៅគឺថ្លៃមែនហ្នឹងគាត់ណែ1គីឡូប្រមាណហើយសាច់អាំងណាឥឡូវយើងយក2500បើឯងចង់កោលើសហ្នឹងដាក់3500ក៏បានដែរណាគេនៅក្នុងព្រៃអញ្ចឹងគេអត់ដឹងតម្លៃនៅខាងក្រៅវាថោកទេយើងលក់ឆ្ងាយចូលព្រៃអញ្ចឹងយើងលក់ឲ្យថ្លៃតិចទៅណាអញ្ចឹងសម្រាប់ថាមកចកៈ3500ទៅណាដើម្បីឲ្យឯងចំណេញបានពាក្យកថាដែរឬអត់មែអើយខ្ញុំដូចជាមិនហ៊ានសោះខ្លាចតែគេវាយបែកក្បាលទៅនេះតែណាស់ហើយទៅយកសាច់អាំងមកអញ្ចឹងឡឡឡឡាអាអឺសាច់អាំងខ្លោចអស់លិញអើយមិនក៏វាចូលរៃអីនេះថាថ្ងៃនេះអើយអូអ្នកឃើញហើយនេះអលៃជាងមិនទៅឲ្យគេសិនហើយជិះគ្មានពាក្យដឹងទេថាវាខ្លោចគេស្មានតែស្វិតទៅដឹងឡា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 សាច់អាំងយកឲ្យគេទៅណាហើយកំភ្លេចណាសន្យាឲ្យណាមកចកៈ3500ឬអត់កុំកុហកគេថាមកចកៈ10000អូសោះណាថាឲ្យមកដឹងជិះគិតខុសឬគិតត្រូវទៅនេះឥឡូវសាក់មកក្តារសិនសួស្តីចាចាឯងហ្នឹងមែនអ្នកកំងសាច់អាំងពីអមម្នាក់នៅក្នុងព្រៃគាត់ឲ្យខ្ញុំយកមកចាទៅចៃនឹងឯងណេះលុយចៃឲ្យទាំងអស់ណាចាំលុយច្រើនម៉េះចាហើយចៃឲ្យច្រើនម៉េះហើយឲ្យទៅអីច្រើនម៉េះនេះមិនសំខាន់ទេលុយប្រហែលហ្នឹងហ៎សំខាន់ចៃចង់ញ៉ាំសាច់អាំងវ៉ាវបើដឹងតែលុយច្រើនបែបនេះខ្ញុំមកជិះម៉ូតូឆ្លងកាត់តាមនេះឲ្យចាក់ឯងប្រើរាល់ថ្ងៃហ្មងចៃចាក់ឯងមានប្តីហ្នឹងអូយចៃខ្មោចសឹកទៅខ្មោចសឹកទៅខ្មោចចៃហងចៃបងចៃបងអើយមិនដាច់ជាប់ទេលោកអើយកន្លែងណាកន្លែងណាអើយចៃចៃខ្មោចមែនក៏អីចៃអីទៅហើយនៅមិនបានទេចៃបងអីមិញខ្មោចលងខ្ញុំខ្ញុំនៅមិនបានទេខ្ញុំទៅហើយខ្លាចណាស់អានេះប្រជាគេដេញវាយឲ្យមកទៅបានជីវិតទៅលឿនបែបនេះអើយបងហេតុអ្វីអង្គសាច់ខ្លាចឲ្យខ្ញុំបែបនេះអើយខ្មោចលងជួយខ្ញុំ